បាទចាំតិចណាអ្នក អេអ្នកហើយអ្នកឯងដឹកមកឈុំមកធ្វើអី អ្នកបើអ្នកឯងឈឺច្រើនម្លឹងទោះបីពេទ្យទោះបីគ្រូខ្មែរក៏មើលមិនជាដែរមានតែមឈូសហ្នឹងហើយជាផ្លូវ ចង់ញ៉ាំនំដែលស្រួយឆ្ងាញ់រសជាតិប្លែកបែបអឺរ៉ុបកុំភ្លេចញ៉ាំនំប៉ារីមកជួយអើយមកចូលមកជួយអើយមកចូល អូមីងទៅបើកលក់មកចូលហ៎ ចាជួយកាយឆាយផងទៅបើកលក់ថ្ងៃដបងហ្នឹងមិនដឹងខាត់នឹងចំណេញទេមកជួយតិចពី3000មក ខ្ញុំញ៉ាំមកចូលមិនកើតទេមីងខ្ញុំឈឺកាពះ ញ៉ាំតិចទៅវាមិនស្អីទេស្អីស្អាត ជួយទិញមួយថ្ងៃក៏បានដែរអញ្ចឹង ចាហើយយកប្រមាណស្អីស្អាតហើយយកអីគេខ្លះ មីងសួរយកអីគេខ្លះឃើញមានតែស្វាយសោះហ្នឹងណា បាទអញ្ចឹងយកប្រមាណស្អីស្អាត យក5000មកមីង ចា5000ចាំតិចគេស្អីស្អាតអូយមិនដែលឃើញពីណាគេស្អាតដូចប្អូនឯងទេនេះ ដាក់10000មកមីង ចាចាំតិចស្អីស្អាតអូយស្អាតនោះស្អាតបី យក15000មកមីង 15000ចាំតិចគេស្អីស្អាត ចា ថតណាអរគុណណាស្អីស្អាតថ្ងៃក្រោយជួយមកទិញទៀតណាស្អីស្អាត ចាមីងអូយស៊ីមិនកើតតែប្រយ័ត្នឲ្យម៉ែដែរបើទៅសើហ្មងហ្មង អរគុណណាស្អីស្អាត អូហាមិនហ្នឹងអ្នកអើយកកថ្នាក់លេខផោម ខ្ញុំអីទេអ្នក អើហាមិនអីក្នុងខ្លួនហ្នឹងបានធូរស្បើយខ្លះអត់ អើយគ្មានធូរទេអ្នកអើយរត់ទៅតឹងទៅចង់ស្លាប់ហើយ និយាយមិនរួចទៀតហើយកូនចៅអីទៅណាអស់ហើយហ្នឹង កូនខ្ញុំទៅធ្វើការនេះបើមិនធ្វើការគ្មានលុយទិញថ្នាំទេ ហើយថ្ងៃមុនឮថាកូនយកទៅពេទ្យធំហើយហាមិនបានមិនជាសោះអញ្ចឹង គ្មានជាទេអ្នកអស់លុយឡើងមកខក អាហើយទៅពេទ្យនោះពេទ្យពិនិត្យឃើញជំងឺអីខ្លះ ជំងឺមហារីកដំណាក់កាលទី80កើតទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមសាបទឹកនោមជូរអែមថ្លើមកាមរោគប្រមេះទឹកបាយអេតអើយផ្ដាសាយបាក់សីកម្រិតធ្ងន់ធ្ងររបេងកម្រិតទី7នៅមានជាច្រើនទៀតអ្នកអើយលាក់នឹងលាក់ អូ ណែអ្នកលឺអាជួយរកមើលពេទ្យណាឬគ្រូខ្មែរណាបកែឲ្យមកមើលជំងឺខ្ញុំផង បាទចាំតិចណាអ្នក អេអ្នកហើយអ្នកឯងដឹកមកឈុំមកធ្វើអី អ្នកបើអ្នកឯងឈឺច្រើនម្លឹងទោះបីពេទ្យទោះបីគ្រូខ្មែរក៏មើលមិនជាដែរមានតែមឈូសហ្នឹងហើយជាផ្លូវមកចុះមកជួយលើគ្នា ដាក់ណាអ្នក ដាក់លើខែនោះ អឺចុះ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 មកអឺខ្ញុំអរគុណណាស់អ្នក បាទមិនអីទេណាជូនពរឆាប់ងាប់អាចបានដីមឈូសថ្មីខ្ញុំទៅវិញណា ចា មកទៅធ្វើការវិញណាកូន ចាម៉ែ អើហើយលើមិនគាត់ទិញស្បាយច្រើនម៉ែកូនឈឺកាពះផងនេះ ចាតែញទៅក្លោម៉ែចង់ភាសាអីអញ្ចឹងណា ដូចជាប្លែកដល់ហើយកូនរហដងមិនដែរទិញយកមកផ្ញើម៉ែផងហ្នឹងណា លាក់បាំងអីម៉ែការពិតទៅអ្នកលក់សំដីផ្អែមពេកសរសើរខ្ញុំតែស្រីស្អាតពេញពេញមាត់អញ្ចឹងខ្ញុំក៏ទិញ5000ទៅហ្មងទៅ អើហើយស្បាយ5000បានច្រើនម៉ែកូន អាហ្នឹង15000តាម៉ែ ហើយល្មិចទិញដល់15000មកកូនគ្រាន់តែស្បាយសោះណែស្បាយក្រោយចាស់យើងក៏មានដែរណា ម៉ែមកពីអ្នកលក់សំដីផ្អែមពេកហ្នឹងណាតើសើខ្ញុំស្រីស្អាតខ្ញុំទ្រាំបានក៏ទិញ15000ទៅលុយសល់តែប៉ុណ្្នឹងផង អឺបបៃណាចាញ់បោកគេអញ្ចឹងហ៎ ចាញ់បងមិញម៉ែ ឥឡូវតោះទៅជាមួយម៉ែដល់ថ្ងៃមក កំណត់ឯងនេះវាមកកើតក្មួយអន្តរឆេ ណែហាណាយ៉ាខ្ញុំផ្ទះបាត់ថ្មីហ៎រត់ដល់ជេខ្ញុំថៃទេតែលើកនេះលេខ11តែខ្ញុំអត់បានយ៉ាខ្ញុំវាយតែខ្ញុំកូន មកមកមកអាកំណត់ឆេក្មួយឯងហ្នឹងពពុះឆេទាំងអស់ហ្នឹង អេវាដូចចូលហួសហេតុពេកណាមកដល់ជាពីរដងខ្ញុំមកជេដូចជេជេរាល់ថ្ងៃពួកឯងអស់ចាយយើងពួកខ្ញុំប្រហែលទៅតែឪឯងសម្បងឆ្កែដេញលំនៅរាល់ថ្ងៃដែរ ហើយចៅឯងហ្នឹងគាត់មកចៅខ្ញុំប្រហែលទៅឆ្កែលើមកតែគ្នាទៅអី អើបើគាត់ខ្លាចគ្នាមកឲ្យដូចគ្នាមកគាត់ស៊ីជាមួយគ្នាឆ្កែលំជាមួយគ្នាហ្នឹងឯងអើអើបើអញ្ចឹងគ្នាពួកខ្ញុំទៅ អើពួកឯងឆ្កែមែនហ៎? អេខ្ញុំធំលេងបានទេឯងមើលក្នុងផ្ទះហ្នឹងមានអីខ្លះខ្ញុំបោកចោលខ្ទេចនេះនេះនេះកធុននេះអាឆ្កែនេះណាហើនេះខ្ញុំបោកចោលខ្ទេច អូយបេបេ ស្អីក៏តែមិនរបស់ខ្លួនឯងមែនខ្ញុំមកទៅទិញបានដែរនេះនេះនេះកញ្ឆែកនេះក៏ខ្ញុំអ្នកទិញមកដែរឥឡូវខ្ញុំកុំចោល អេអាឈឺមហេតមហេតចិត្តដាច់ខ្យល់ងាប់ហើយនៅមកតាមដានជីវិតគេទៀតណាមួយ នេះនេះនេះឆ្នាំនេះខ្ញុំអ្នកទិញមកជាមួយខ្ញុំបោកចោលឲ្យខ្ទេច ដូវគ្គគេបោះឆ្នាំងហើយទិញមកឆ្នាំងដាច់ខ្យល់ងាប់ទៅក្នុងហេអ្នកមួយអ្នកមួយម្នាក់ ចា ម្នាក់ អើយខ្ញុំរវល់មើលគេឆ្លោះគ្នាសិនណា អីនៅមើលដល់ការទីដូវគ្គគេគុំឆ្នាំងឲ្យយ៉ាត់មកឆ្នាំងដាច់ខ្យល់ងាប់ទៅក្នុងឃើញអត់បើខ្ញុំមិនហៅមកទេមកឆ្នាំងដាច់ខ្យល់ងាប់ទៅក្នុងអាឈឺតែតែតែជិតងាប់ហើយនៅមកមើលគេឆ្លោះគ្នាអីទៀតមកទៅផ្ទះ នេះជួយគ្រាខ្ញុំតិចមក អេចោះត្រង់ដើរមើលគេឆ្លោះគ្នាដើរមិនហ្នឹងមកផ្ទះ ឃើញទេឃើញទេហ៊ាននេះពួកខ្ញុំទៀតទៅ អើខ្ញុំសុំទោសឯងយើងត្រូវគ្នាវិញទៅហើយ អូខេបងសម្លាញ់បងសម្លាញ់អូន ម៉ែនាំខ្ញុំមកនឹងថៃមកបង្ហាញកន្លែងដឹងការពិតហ្នឹងណាឥឡូវខ្លួនឯងសាក់ចូលទៅទិញម្ជុំភាសាទៀតចង់ដឹងថាគេហៅកូនជាស្រីស្អាតទៀតអត់ ចាអូយស្រីស្អាតមកទិញម្ជូរទៀតមែនអូយខាងខូចតែមួយផ្លែសស្អាតជាងមុន100ដង អូយមែនក៏អីមីង អូយស្អាតជាងមុនលើស10ដងទៀតណារត់ទៅស្អាតហ្មងណា បើអញ្ចឹងដាក់ស្បែកខ្ញុំ10000មក ចាស្រីស្អាតចាំតិចក៏ស្រីស្អាតហត់ណាស់ស្រីស្អាត ឃើញអត់ម៉ែគេនៅតែហៅខ្ញុំថាជាស្រីស្អាតពេញពេញមកតតែអើកុំតន់អស់មើលណអូយមនុស្សស្អីហ្នឹងក៏អាក្រក់ម្ល៉េះអើចាំទៅមើលទៅ សួស្តីស្រីស្អាតមកទិញម្ជូរមែន ចាហើយមកចូលលក់មិនចា អូយសំឡេងក៏ព្រមម្ល៉េះអូនឡុកដូចសុកពិសីហ្មងណាសំឡេងក៏ព្រោះរោគក៏ស្អាត អូយមែនក៏អីចាខ្ញុំអៀនណានេះ ចាចានិយាយមែនណាហើយអត់ឯងទៅធ្វើស្អីមកក៏ស្អាតម្ល៉េះអូនអើយអូន អូយអៀនណាដាក់មកជួយខ្ញុំ100000មក ចា អូយមកអញ្ចឹងសោះថាស្អាតដែរអាសំដីអ្នកលោកអត់តែប៉ុណ្្នឹងកូនឯងទៅឆ្លងវែងទិញម្ជូរគេឡើងអស់ពីខ្លួនអូយអញ្ចឹងមានន័យថាកន្លងមកខ្ញុំចាញ់បាក់អ្នកលក់ម្ជូរមែនទេម៉ែអើចាញ់បោកហ្នឹងហើយ ចង់ញ៉ាំនំដែលស្រួយឆ្ងាញ់រសជាតិប្លែកបែបអឺរ៉ុបកុំភ្លេចញ៉ាំនំប៉ារី មើលតបត់ពួកខ្ញុំមកទៅដឹងដែរបងប្អូនថាឆ្ងាញ់ប៉ុណ្ណា នំប៉ារីគឺមានរូបរាងបែបនេះហើយមានអក្សរប៉ារីនៅលើកញ្ចប់ កុំភ្លេចសាកញ៉ាំទាំងអស់គ្នាណាបងប្អូនឆ្ងាញ់ណាស់ណា អ្នកមួយអាមកចេះនង ចាខ្ញុំមិនអីទេអ្នកមកចូលមកអង្គុយលេងសិនមកអី ខ្ញុំមិនហ៊ានចូលលេងទេខ្លាចឆ្លងរោគណាលូថាអ្នកឯងមានជំងឺរាប់រយពាន់មុខអាណង អូយវាមិនឆ្លងអីទេអ្នកមកចូលមកអង្គុយលេងសិនមកណែអ្នកអាអ្នកឯងមានថែវអត់ដាក់ខ្ញុំឌីពីឌីមើល អឺអាចឈោជុតងាប់មកគិតរធោះរអាដែរចង់ចាក់ឌីតិចនៅរក់ងាប់ទៅក៏ចាប់ហែកមាត់ណា អូយហែកអីហែកទៅតែឥឡូវសំខាន់ណាស់ខ្ញុំចង់ដឹងរឿងគេវាអសបអសក្នុងខ្លួនណាអ្នកអូយគ្មានបានដើរទៅណាទៅណីនឹងគេទេ អាតោះបើពេញម្ដងអ្នកឯងចង់ក្រៅមិនងាប់ចុះស្គាល់អ្នកព្រឿងឯងស្គាល់តើខ្ញុំឮថាកំពុងតែតាក់តងប្តីគេប្រពន្ធគេកំពុងតែតាមស៊ើបអីចាំមើលតែគេដឹងដឹងតែតាក់សិចសុចពេញមុខត្មង អូអ្នកព្រឿងស្អាតបាត់ដែរមិនក៏យកប្តីគេអញ្ចឹងណាអូយឆ្ងាញ់ណាស់ទៅអាប្តីគេហ្នឹងណែអ្នកបើខ្ញុំជាប្រពន្ធដើមវិញណាពេលខ្ញុំជួបអ្នកព្រឿងខ្ញុំចាក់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 ហើយខ្ញុំឡើងជង្គង់ឡើងជង្គង់ហើយខ្ញុំពុះកែងខំណាស់ ណែអ្នកមួយអាអ្នកឯងក៏មុំតមម៉េះជី ហឺអឺមែនបាអូពេលខ្ញុំបានស៊ីថៅគេខ្ញុំមានកម្លាំងព្រឹសហ្មងណា អ្នកឯងជឿមែនក៏អី អូយចាខ្ញុំជិះមែនតើនេះអើយចាំមកខ្ញុំ ខ្ញុំហៅអញមើលណាណែណែណែអើយខ្ញុំជាឯនេះ ដល់ថ្នាក់ហ្នឹងណោះអត់ទៅពេទ្យអស់លុយមកកណាមិនជាមកជាណាអញចៃដើមគេគឺទៅមនុស្សចេះដឹងរឿងគេយ៉ាងម៉េចណា។